តារាចម្រៀងថុលសុភិតិនិងអតីតស្វាមីគូស្នេហ៍បង្ហាញរូបភាពរួមគ្នាយ៉ាងស្និទ្ធស្នាលគួរឲ្យសរសើរអ្នកគាំទ្រប្រកាសជាបានដឹងហើយថាតារាចម្រៀងថុលសុភិតិនិងអ្នកលូអនឡាញរូបស្រស់លងម៉ានីនបានភ្ជាប់ស្នេហ៍យ៉ាងផ្អែមល្ហែមនិងបើកចំហដែលទំនាក់ទំនងរបស់ពួកគេក៏ទទួលបានការត្រេកអរពីសំណាក់ Fan ជាច្រើនអ្វីដែលក៏សម្គាល់ថ្មីៗនេះគូស្នេហ៍របស់ថុលសុភិតិក៏បានបង្ហាញរូបភាពមួយសន្លឹកជាមួយនឹងថុលសុភិតិនិងអតីតស្វាមីឃើញហើយពិតជាមិនសរសើរមិនបានមានការចាប់អារម្មណ៍ជាខ្លាំងដោយថ្មីៗនេះគេបានឃើញអ្នកលក់អនឡាញរុកស្រស់លងម៉ានីនបានបង្ហាញរូបភាពមួយសន្លឹករបស់អ្នកទាំង3ថតជុំគ្នាហាក់មិនមានរឿងអ្វីកើតឡើងដោយសារដែលភ្ជាប់មានអត្ថន័យថាខ្ញុំនិងប៉ាម៉ូនីតពួកយើងបានបែងចែកផ្លូវរកក្តីសុខផ្សេងគ្នាយូរហើយតែខ្ញុំនៅតែបន្តការងារខ្លះជាមួយគ្នាដដែលដោយសារមុខរបរពួកខ្ញុំខ្លះបានកសាងរួមគ្នាជាយូរមកហើយទុកឲ្យកូនខ្ញុំទៅខ្ញុំមិនបោះបង់ចោលស្ដាយសម្រាប់ជីវិតគូរបស់ពួកខ្ញុំក៏បានបញ្ចប់ទៅដោយស្អាតស្អំព្រោះតែយើងមិនអាចបំពេញតម្រូវការឲ្យគ្នាបានហើយនៅជាមួយគ្នាមិនសូវចុះសម្រុងទើបសម្រេចចិត្តចែកផ្លូវគ្នាសំខាន់អ្នកថ្មីនិងអ្នកចាស់ខ្ញុំរាប់អានគ្នាធម្មតាព្រោះតែខ្ញុំមិនបានបែកគ្នាដោយសារអ្នកថ្មីផងហេតុអីត្រូវឆ្លោះគ្នាជាមួយនឹងការបើកបង្ហាញរូបភាពមួយនេះដែរនៅលើបណ្ដាញសង្គមក៏បានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាពិសេសអ្នកគាំទ្រតារាចម្រៀងថុលសុភិតិបានលន់មាត់ថាពិតជាមិនសរសើរមិនបានមែនដែលនៅអាចរាប់អានគ្នាទាំងអ្នកថ្មីនិងអ្នកចាស់បែបនេះក្នុងនោះដែរអ្នកជំនួញវ័យក្មេងលងម៉ានីនថែមទាំងអះអាងថាអតីតស្វាមីរបស់នាងនិងលោកថុលសុភិតិជាគូស្នេហ៍រាប់អានគ្នាធម្មតាហើយការនិយាយស្ដីក៏ត្រូវរើគ្នាដែរអ្វីដែលកត់សម្គាល់នោះទោះជាចែកផ្លូវគ្នាតែនាងនិងអតីតស្វាមីនៅតែបន្តធ្វើជំនួញជាមួយគ្នាដដែលដោយឡែកសម្រាប់ចំណងស្នេហ៍របស់នាងនិងតារាចម្រៀងថុលសុភិតិនៅតែល្អកល្អនជាធម្មតាតែមិនទាន់មានគម្រោងរៀបការនៅឡើយទេចាស់ប្រិមិត្តព័ត៌មាននេះគឺឈានចូលមកដល់ទីបញ្ចប់នាងខ្ញុំក៏សូមធ្វើការខន្តីអភ័យទោសចំពោះចំណុចខ្វះខាតដោយប្រការណាមួយខណៈនេះដែរនាងខ្ញុំក៏សូមអរគុណសូមគោរពលា